តារាចម្រៀងប្រុសវ័យក្មេង4រូបកំពុងល្បីក្នុងវិស័យរ៉េបចេញបទមួយមួយខ្លឹមៗទៅដល់ណាឬតែគេចាក់ស្ដាប់ចំពោះវិស័យចម្រៀងនិងរ៉េបនាពេលបច្ចុប្បន្នកំពុងតែត្រូវបានមហាជនចាប់អារម្មណ៍ខ្លាំងជាពិសេសតារាចម្រៀងនិងរ៉េបភើវ័យក្មេង4រូបដែលមានទាំងសមត្ថភាពតែនិពន្ធនិងរ៉េបបានយ៉ាងល្អលើពីនេះទៀតបទចម្រៀងរបស់ពួកគេនីមួយៗសុទ្ធតែទទួលបានការគាំទ្រពីសំណាក់មហាជន1ខ្វាន់បើនិយាយពីខ្វាន់គឺជាតារាចម្រៀងមួយរូបដែលមានទឹកដមសម្លេងពីរោះនិងមានបទចម្រៀងចេញជាបន្តបន្ទាប់ហើយរាល់បទចម្រៀងរបស់ខ្វាន់តែងទទួលបានការគាំទ្រជានិច្ចជាពិសេសបទនឹកយល់ច្រឡំនិងមេឃបាក់ថ្ងៃដែលជារឿងរួមគ្នាជាមួយលោកវណ្ដាក្នុងបទចម្រៀងនីមួយៗរបស់តារាចម្រៀងប្រុសរូបនេះធ្វើឲ្យអ្នកគាំទ្រពេញចិត្តជាខ្លាំងទាំងអត្ថន័យចង្វាក់ភ្លេងនិងការ៉េពលគឺជាចំណ័យត្រជាក់ដ៏ឆ្ងាញ់សម្រាប់អ្នកគាំទ្រ2យូហៃបន្ទាប់ពីយូហៃខ្លាយជាម្ចាស់ពានក្នុងកម្មវិធី The Rapper Cambodia រដូវកាលទី1រួចមកគេសង្កេតឃើញថាយូហៃក៏បានចេញបទចម្រៀងជាច្រើនជូនអ្នកគាំទ្រដោយបទនីមួយៗសុទ្ធតែទទួលបានការគាំទ្រពីមហាជនក្នុងនោះគឺបទ All In គឺជាបទចម្រៀងតូចរបស់យូហៃព្រមទាំងបទបកស្រាយរួមគ្នាជាមួយលោកណូរ៉ាគឺមានការបញ្ចេញមតិពេញចិត្តចំពោះសមត្ថភាពនិងសម្លេងរបស់កំឡោះសង្ហាយូហៃតាំងពីពេលប្រកួតរហូតដល់ពេលបច្ចុប្បន្ន3 Sedes ជាការពិតណាស់ Sedes គឺជាបេក្ខជនក្នុងកម្មវិធី The Rapper Cambodia រដូវកាលទី1មួយរូបផងដែរហើយក៏ជាបេក្ខជន Top 3នៃវគ្គ Final បាទទោះជាមិនបានខ្លាចជាម្ចាស់ពានតែថ្មីៗនេះ Rapper វ័យក្មេងរូបនេះបានចេញបទក្រឡុកទីក្រុងធ្វើឲ្យផ្ទុះល្បីពេញ Facebook និង TikTok 4ជីមេស៊ីអតីតបេក្ខភាពប្រឡងក្នុងកម្មវិធី The Rapper Cambodia រដូវកាលទី1ជីមេស៊ីក្រោយបញ្ចេញបទចម្រៀងកុំច្រឡំនិងបទចម្រៀងដែលច្រៀងជាមួយលោកណូរ៉ិតដែលជាអតីតគ្រូបង្រៀនធ្វើឲ្យជីមេស៊ីកាន់តែល្បីល្បាញសម្រាប់បទចម្រៀងរបស់ជីមេស៊ីនាពេលកន្លងមកកាន់តែធ្វើឲ្យមហាជនបានស្គាល់ពីសមត្ថភាពរបស់ Rapper នេះកាន់តែច្បាស់នៅបទចម្រៀងចេញមកមួយមួយតែកចិត្តអ្នកស្ដាប់ជានិច្ចលើពីនេះសន្ទុះនៃការគ្រប់គ្រងក៏មិនធម្មតាដែរជីមេស៊ីមានវត្តមានតាមកម្មវិធីផ្សេងៗដែលមានអ្នកគ្រប់គ្រងចូលរួមជានិច្ច